ម៉ែកូនជំរាបលាទៅហៀងហើយចាទៅចុះកូនណាយកលុយទៅចាយកូនមិនបាច់ទេម៉ែម៉ែទុកលុយទិញម្ហូបទៅហើយចុះកូនបានអីចាយខ្ញុំមិនបាច់ចាយក៏បានដែរម៉ែឲ្យតែយើងមានលុយទុកទិញម្ហូបទៅបានហើយមិនអីទេកូនកូនណាយកលុយនេះទៅចាយទៅម៉ែដើរលក់ស្វាយបានលុយទិញម្ហូបហើយអញ្ចឹងកូនជំរាបលាទៅរៀងសិនទេម៉ែចាទៅចុះកូនលួបតែត្រជាក់មិនដែរស្គួតទេថាក្តៅណែចៃមានដៃដៃក៏ចាប់តាន់តាន់ពីក៏ចាប់ដែរនិយាយគ្នារឿងអីហ្នឹងកូនកូនដល់ម៉ោងទៅរៀននេះតើមិនក៏ទាន់ទៅរៀនចឹងកូនអូម៉ែនដល់ម៉ោងទៅរៀនណាម៉ាក់អូនជំរាបលាទៅរៀនម៉ាក់អូនជំរាបទៅរៀនទេណាម៉ាក់ចាកូនមកចាំម៉ាក់ជូនទៅចាម៉ាក់ម៉ាក់បាយជូនអូនទៅរៀនហើយអូនស្គាល់ផ្លូវហើយម៉ែនេះមកស្គាល់ផ្លូវហើយចុះក៏បានណាដើរគិនគៀនណាកូនដៃស្រួលចាម៉ាក់អ្នកទិញស្វាយអត់អ្នកស្វាយល្អល្អអូយក្តៅមកចុះក្នុងសិនហើយស្វាយនឹងលក់មួយម៉ាន់នេះ1500តែបើយកទូចទូចនេះ3ខ្ញុំលក់ឲ្យតែ1000ទេអញ្ចឹងខ្ញុំយក3នេះនេះអ្នកចាអរគុណអ្នកដែលជួយទិញកូននេះឯងមកជ័យឃើញតែជិះប្រឹងរៀនដល់នេះអ្នកឯងសំណាងហើយដែលមានកូនល្អអញ្ចឹងថ្ងៃមុខទៅអ្នកឯងប្រកាសជិះមិនប្របាក់អញ្ចឹងតិចទេចាខ្ញុំក៏សង្ឃឹមអញ្ចឹងដែរអ្នកអញ្ចឹងខ្ញុំទៅលក់សិនឯងអ្នកចាអូជិះជិះជិះព្រលាស្វាយអាយលុយហូចៃផឹងយកទៅណាហ្នឹងខ្ញុំវាផ្លិចហ្នឹងណាអូមកសាច់មកសាច់ចាក់ខឹងអូអាវ៉ាន់ទេអហើយថ្ងៃហ្នឹងអាចជិះម៉ូតូទៅរៀននេះអត់ទេម៉ូតូវាធ្លាយហ្នឹងណាអូណែស្តេចដែកក៏ចាប់តាំតាំអរគុណមែនអ្ហាំអូនយើងចឹងមកសិនមែនហ៊ានដែកគ្រូដាក់ឲ្យមកសើម៉ាញ់ហ៎ខ្ញុំទើបមិនសើយកសោះអូមិនអីទេអញ្ចឹងចាំបងពយល់ចាស្តេចដែកចាំតាំហ្នឹងឆ្ងាញ់មែនឡើងស្រួយហ្មងបងសិនទៅតាមមុនណាខ្ញុំយកសុភៅទៅសុំអាណាឡៃមកខ្លាចទៅចាំអញ្ចឹងអូនចេញពីហៀនមែនណាបាទបងចេញពីហៀនហើយទៅផ្ទះមែនបាទទៅផ្ទះណែមណែមហើយចង់សុបាយហ៎សុបាយមិនទេបងមកចាប់មេចាប់ផ្កាយអូអត់ទៅទេបងអត់ទៅទេមកតែមកវិញម៉េចស្វាយដែរកូនសុបាយទេបងហើយចង់សុបាយអញ្ចឹងទៀតអត់ចង់តែបើហើយចង់សុបាយអញ្ចឹងទៀតណាហើយធ្វើលុយមកធ្វើលុយច្រើនច្រើនធ្វើលុយច្រើនច្រើនមិនទេបងប្រម៉ែខ្ញុំក្រហ្នឹងហើយមើលពីណាកាន់កបបទៅនឹងហើយឆក់មកបាទបងអញ្ចឹងខ្ញុំទៅវិញសិនហើយចាំខ្ញុំរកលុយបានមកច្រើនច្រើនបងបើចង់ស្វាយត្រូវមានលុយច្រើនច្រើនឆក់គេក៏ដោយលួចគេក៏ដោយបាទបងហើយម៉ែឲ្យលុយមកខ្ញុំធាន
ហើយជើកតាបទៅកូនអូយដឹងដាក់កតាបទៅស្អីទេម៉ែឲ្យទៅលុយមកវាចប់រឿងបាត់ហើយកុំនិយាយបានពេកណាស់លុយកូនងាប់ហ្នឹងប្រពន្ធហ្នឹងចៃគាត់ម៉ែលក់បានតែប៉ុណ្ណឹងគ្មានទេម៉ែមិនចង់ឲ្យខ្ញុំចៃមើលអត់មានទេកូនម៉ែគ្មានលុយទេកូនហ្នឹងហ៎ម៉ែធូតខ្ញុំតែគ្មានលុយកុំយកឲ្យកូនលុយហ្នឹងម៉ែទុកពេញកទេអូយឃើញទេឲ្យបងយកឲ្យកូនទៅស្វាយហ្នឹងវាមានមកពីណាមលុកកូនខ្ញុំមិនទុកប្រែប្រួនចឹងជីវិតកូនសុខក្នុងរៀបរៀងថ្ងៃព្រោះមានជំរាបសួរមីងចាល្អឲ្យគួយឲ្យមានកាយដែរអូលោកគ្រូឲ្យខ្ញុំមកប្រាប់មីងឯងថាបងសិតមួយរយៈហ្នឹងមិនតែចូលរៀនទេមិនចង់ក្មួយកូនមីងទៅរៀនរាល់ថ្ងៃអីតាសិតហេតុអីកូនចឹងខ្ញុំចាំខ្ញុំលាមីងទៅរៀនសិនហើយចាក្មួយណាបងលុយខ្ញុំលុយបាយខ្ញុំមកបានអើឡូលោកឃើញលុយបាយច្រើនជាងនឹងទៀតណាបាទបងតោះទៅស្វាយយេក្មួយសាតានេះហើយមកអង្គុយជក់ថ្នាំអីនឹងកតាប្រៃហ្នឹងអកាទេជឿបងអ่ะកូនកបបតាពីណាកាន់ប្រហែលហើយឆក់មកដឹងតែទិញបានច្រើនមកបាទបងខ្ញុំឆក់គេហើយអ្នកសាចាអ្នកមករកទិញអីណងអូខ្ញុំមកទិញស្ដេចដេកកញ្ចប់តាន់តាន់ផ្ញើកូនហ្នឹងណាណែណែណែម៉េចអ่ะខ្ញុំខឹងក្មួយសិតអង្គុយជក់ថ្នាំនឹងកតាប្រៃស្វាយអូយមែនហើយមិនធ្វើអញ្ចឹងក្មួយសិតពីមុនល្អណាស់ងាប់ហើយនេះបានអ្នកស្មៃដឹងណាប្រកាសពីពិបាកចិត្តស្លាប់ហើយអូយបងនេះឈឹមនិយាយតាមគេអត់ស្រេចដេកកញ្ចប់តាន់តាន់ខ្ញុំពីខ្សែមកកូនចាំនៅទីហោសម្រាប់ដេកកញ្ចប់តាន់តាន់មាន5រសជាតិដូចជារសជាតិសាច់មាន់រសជាតិសាច់អាំងរសជាតិបង្កងរសជាតិដូងនិងរសជាតិឈីសត្រូវចំណាំណាបងប្អូនសម្រាប់ដេកកញ្ចប់តាន់តាន់ពិតប្រាកដគឺត្រូវតែមានកញ្ចប់រាងត្រវែងបើមិនដូច្នោះទេវាមិនមែនជាផលិតផលដែលក្រុមហ៊ុននាំចូលឡើយសម្រាប់ដេកកញ្ចប់តាន់តាន់បាននាំចេញទៅកាន់ប្រទេសជាច្រើននៅលើសកលលោកដូចជាប្រទេសថៃឡាវសិង្ហបុរីម៉ាឡេស៊ីកាណាដាតៃវ៉ាន់សហរដ្ឋអាមេរិកនិងប្រទេសជាច្រើនទៀតសម្រាប់អាជីវករចង់មកដឹកលក់រីបន្តសូមតេតើតាមលេខទូរស័ព្ទនេះសម្រាប់ដេកកញ្ចប់តាន់តាន់ផលិតតាមស្តង់ដារមានអនាម័យខ្ពស់និងមានរសជាតិឈ្ងុយឆ្ងាញ់អ្នកបងខ្ញុំខ្លាចមកទេ
មីងអញ្ចឹងណែណែណែកូនមីងអញមកឆក់កបោកខ្ញុំមិនអញ្ចឹងហើយអាសិតកូនចាំមើលខ្ញុំប៉ណ្ដឹងបលីហើយអូយកូនប៉ណ្ដឹងបលីអីណាក្មួយកូនមីងនៅក្មេងវាមិនដឹងអីទេឲ្យមីងសុំតោណាក្មួយខ្ញុំមិនប្ដឹងក៏បានដែរមេងតែមីងអញត្រឹកចេះបដៅកូនមីងអញកុំឲ្យធ្វើអំពើអញ្ចឹងទៀតព្រោះអីវាមិនល្អទេចាមីងអរគុណនេះក្មួយមកសិតទៅទៀតកងដៃនេះហពុកអញធ្វើឲ្យម៉ែជិះលើកចុងក្រោយមុននឹងគាត់ស្លាប់កុំលួអីកូនកុំលួអីហើយខ្ញុំខ្វល់ហើយចង់លួយកលួចាយកុំលួអីកូនកុំលួអីហើយលួអីមានតែនាងម្ដាយឆ្លៃចាំធ្នំរះសាមានកញ្ចប់រៀងត្រវែងបើមកដូច្នោះទេវាមិនមែនជាផលិតផលដែលក្រុមហ៊ុននាំចូលឡើយ